អានេះមុនចេញទៅបាក់ថៃមិនដែរមុនចេញទៅបងស្រីគាត់បដាយបន្តិចសិនតែក្បាលក៏ចាស់ហើយហេទៅផ្ទះហេអាក្បិនទៅផ្ទះទៅផ្ទះអត់កោផងចើតជើងណាស់នោះ
ៃជាប់ប្រកាយទុំផងប៉ុណ្ណាណៃปีคำมาคำจะเอาหนึ่งท่อใช่ไหมกำลังแผ่หม้อพูดมาอยู่ไป